តួនាទីកូនវាមាន5ថាតោនេសੰបរិសាមិម៉ែឪធ្លាប់ចិញ្ចឹមយើងឥឡូវគាត់ចាស់ហើយចិញ្ចឹមគាត់វិញផងទី2កិច្ចចាំងនេសੰករិសាមិបើគាត់មានកិច្ចរវល់អីយើងសម្រាប់ផ្អាកការងារយើងមកជួយគាត់ផងក្រៅពីសៅរ៍អាទិត្យដោយសុំច្បាប់មួយថ្ងៃទៅខ្ញុំហើយកុំថាអូយធ្វើប៉ុនធ្វើទៀតអីខុសពីសៅរ៍អាទិត្យកូនរវល់ណាស់ប៉ុន្តែបើអាកម្មវិធីផ្សេងអាចសុំច្បាប់ឈប់បានបើថាប៉ុនម៉ែមិនបានទេតែខុសសៅរ៍អាទិត្យមិនបានហ្មងអញ្ចឹងជួនកាលយើងអាចសម្រាប់ផ្អាកមួយថ្ងៃទៅក៏បានដែរហើយទី3កុលវੰសង្ឃបេសាមិថៃអាសាពូជពងវងតកូលយើងកុំឲ្យគេជេរថាអាកូនអត់ពូជទេញោមអាត្មាឯអ្នកតវ៉ាគេអាត្មាតវ៉ាថាមិនក៏ជេរគេថាកូនអត់ពូជបើអត់ពូជកើតមកពីណាបើគេកើតបានប៉ុណ្ណាណីមិនក៏ថាគេអត់ពូជឲ្យវាកើតមកហើយប៉ុន្តែខាងម៉ែថាអានឹងដូចវាមិនមែនពូជអញពូជអញវាមិនមែនអញ្ចឹងអានេះដឹងកាត់មកពីណាវាខុសពូជខាងឪពូជអញក៏មិនដែរអញ្ចឹងដែរចឹងអាកូននឹងមកពីណាអានោះឲ្យកូនអត់ពូជវាមិនដឹងកាត់មកពីណាញោមណាម៉ែល្អឪល្អស្រាប់តែកូនអាក្រក់ទៅតែឯងឯទី4គេហៅថាទាយាជាងបដិបជាមិប្រតិបត្តិជាអ្នកថែរក្សាទ្រព្យមរតកពីម៉ែឪមកកុំឲ្យខ្ចាត់បាត់ចាយខ្ញុំចេះតែលក់ខ្ទេចលក់ខ្ទីទុកអនុស្សាវរីយ៍ឲ្យគាត់ផងឯចំណែកខាងទី5គេហៅថាតេខេណាំងអនុបតិសាមិគឺការធ្វើបុណ្យឧទ្ទិសជូនដល់មេត្តាបិតាដែលបានអនិច្ចធម៌ទៅនឹងតួនាទីកូនប៉ុណ្ណឹងរីឯម្ដាយឪពុកយើងបើសិនជាមានបុណ្យទីពឹងរបស់យើងបានជោគជ័យមនុស្សមានទីពឹង3កាលពីកើតដំបូងនៅតូចពឹងម៉ែពឹងឪឲ្យតនាគម្រាមមកយំទៅជាមួយអញប្រាប់ម៉ែអាបងធ្វើបាបទៅជាមួយអញប្រាប់ម៉ែអាងតម៉ែអាងតឪដល់ទៅពេលវ័យកណ្ដាលលែងពឹងម៉ែឪពឹងទៅលើកម្លាំងខ្លួនឯងពឹងទៅលើសមត្ថភាពការងារដល់ទៅវ័យចុងក្រោយវ័យចាស់ហើយពឹងស្អីវិញញោមពឹងស្អីវិញបើទៅធ្វើការក៏ទៅលែងរួចហើយបើទៅប្រាប់ម៉ែម៉ែស្លាប់បាត់អស់ហើយអញ្ចឹងពឹងអីវិញមានតែពឹងកូនណាពឹងកូនដូចយើងស្រួលអញ្ចឹងវាពឹងទាំងកូនពឹងទាំងប៉ុនដែរបើម៉ែឪនឹងមានប៉ុនច្រើនមានកូនមកចិញ្ចឹមថែអាសាហើយបើម៉ែឪនឹងមិនសូវមានប៉ុនទេកូនគេប្រចាំគ្នាហ្មងម៉ែឈឺបន្តិចតួចឲ្យអាបងមើលទៅឲ្យអាប្អូនមើលទៅចុះឡើងចុះឡើងមកខ្សឹបគ្នាអាមិនចាំឲ្យដីលើម៉ែឲ្យទៅណាឲ្យដីក្រុមបានទៅណាម៉ែឈឺគិតយកទៅពេទ្យគិតខ្សឹបទៅដើមគេអាម៉ែនោះឈឺល្មមល្មមឈឺយកទៅមែនទែនប្រោយពិបាកចិត្តបើអញ្ចឹងបើម៉ែឪនឹងមានធម៌នឹងខ្លួនមានប៉ុនច្រើនក៏មានកូនថែអាសាមកច្បាច់ជើងមកច្បាច់ដៃអញ្ចឹងទៅណាញោមហើយបើមិនសូវមានប៉ុនកុសលច្រើនទេជួនកាលគេយកគាត់ទៅផ្ញើលោកចោលហ្មងចាំមកលោកទេថាគាត់ស្លាប់ហើយឲ្យទៅធ្វើប៉ុនហ្មងជួនកាលប្រាប់ថាគាត់ឈឺថាខ្ញុំមិនមែនពេទ្យទេបើឈឺហៅពេទ្យទៅដដែលអត់មានកូនណាមកថែទាំអញ្ចឹងហើយអ្នកដែលធ្លាប់ចិញ្ចឹមទំនុកបំរុងម៉ែឪពីមុនមកដល់យើងមានកូនកូនក៏ចិញ្ចឹមយើងវិញដែរហើយកូនឥឡូវហ្នឹងដែលដឹងគុណម៉ែឪធ្វើល្អអញ្ចឹងចាំមើលដល់យើងចាស់ទៅកូនយើងក៏នឹងបប្រតិបត្តិតាមដែរប៉ុន្តែបើធ្វើឲ្យម៉ែឪទឹកភ្នែកត្រៀមខ្លួនទឹកភ្នែកឲ្យហើយដែរបើធ្វើបាបម៉ែឪជាមួយបានកូនមកចំអាអ្នកធ្វើបាបម៉ែឪហ្នឹងមកកើតជាមួយហ្មងដល់បានកូនភាសាអាពួកភ័ក្រម៉ែក្មេកមកនៅជាមួយហ្មងដល់បានចៅភាសាអាពួកវាយយាយក្មេកដបស្រាហ្នឹងមកនៅជាមួយទៀតអាហ្នឹងពិបាកអញ្ចឹងដែរអញ្ចឹងវាតគ្នាអញ្ចឹងហើយបានថានេះការបប្រតិបត្តិរបស់កូននៅជាមួយម៉ែឪមានធម៌កតញ្ញូដឹងគុណម៉ែឪគេថាកតញ្ញូហ្នឹងវាមាន3និច្ចកតញ្ញូបាយទឹកព្រឹកល្ងាចចិញ្ចឹមគាត់បានបុណ្យច្រើនជាងគេប៉ុន្តែម៉ែជេរក៏ច្រើនជាងគេត្រូវមាត់ក៏ច្រើនជាងគេអាកាលកតញ្ញូនោះវានៅឆ្ងាយឆ្ងាយខែចូលឆ្នាំភ្ជុំបិណ្ឌមកម្ដងម្ដងជួនកាលមកទៅគេធ្វើបុណ្យបានល្អដែរជួនកាលមកទៅសែងអាក្រេយាយតាក្រុមផ្ទះទៅដាក់នៅក្រុមដើមស្វាយក្រោយផ្ទះមិនទាន់យកមកវិញផងជូនម៉ែបានផ្លែឈើមកកត្រកអង្គមកកញ្ចប់លុយ4 5ម៉ឺនទៅវិញបាត់ហើយម៉ែដាក់អង្គឲ្យ2បាវទៅទៀតឥឡូវកូនគេទៅបាត់ហើយទៅដើរពីអ្នកយាយតាប្រមូលសបកកំប៉ុងបាន2បាវទុកដូរអេតចាយនំញសាញ់ក្រែយកមកទុកវិញកូនយកទៅពង្រាយអត់បានរៀបចំឲ្យម៉ែហើយជួនកាលទៅសំដៅទៅលើកូននៅឆ្ងាយឆ្ងាយភ្ញាក់អាលឹកនឹកឃើញម៉ែឪខែចូលឆ្នាំជុំបិណ្ឌមកម្ដងម្កាលគេហៅថាកាលកតញ្ញូដាក់មេក្រូប្រកាសដូចពេលនេះគេហៅថាប្រកាសនកតញ្ញូគឺជាការសងគុណដោយការធ្វើបុណ្យបច្ច័យ4និងចម្រើនបច្ចុប្បន្នហើយតាក់តងស្អីទៅរឿងបច្ច័យ4អ្នកខ្លះថាបច្ច័យ4ដល់លោក4អង្គអ្នកខ្លះថា4វត្តអ្នកខ្លះថាភិក្ខុ4អ្នកខ្លះថាប្រឡង4អ្នកខ្លះថាសាក14រហូតដល់ប្រកាន់ប៉ុណ្ណេះទៀតនោះឆ្នាំង4ចាន4វែក4ស្លាបព្រា4ប៉ាន់4គេចង់ចូលសាក11អត់ទេលែងទទួលលែងគ្រប់ទៅខ្លាចវាទៅជាបច្ច័យ5អញ្ចឹងអាត្មាចង់សួរញោមថាតើបុណ្យបច្ច័យ4លោក4អង្គឬក៏4វត្តឬក៏4កញ្ចប់ញោមស្ងៀមណាស់លែងឆ្លោយទៅហើយលោក4អង្គហើយ4វត្តហើយ4កញ្ចប់ចៃ4នឹង4អីចាំទៅលោកតិចថាមិនចង់ទៅឥឡូវដើម្បីកុំឲ្យអបសក់អាត្មាចេះតែបាច់បាច់ប៉ោចប៉ោចទៅតែឯងវត្តលក់ចោលអាត្មាអស់អាត្មាសួរលេងបន្តិចទៅណាញោមណាបើសិនជាញោមឆ្លោយត្រូវជូនបន្ទុក1លាននរណាបានបន្ទុកច្រើនជាងគេសូមឲ្យយមរាជកត់ឈ្មោះប្រអិនកត់ឈ្មោះទុកឲ្យវីសាញោមទៅទស្សនកិច្ចលេងឋានសួគ៌ហ្វ្រីហ្មងណាញោមណាឥឡូវចង់សួរអញ្ចេះនិយាយលេងសើចតិចចុះតាំងពីកើតមកទល់ប៉ុណ្ណឹងស្លៀកពាក់សពុតខោអាវម៉ែឪទិញឲ្យសរុបទៅអស់ប្រហែលកាផ្លេម្នាក់ហើយញោមប្រហែលទៅច្រើនដឹងតែច្រើនត្រង់តែប្រហែលមិនដឹងទេដឹងតែច្រើននោះរាប់មិនអស់ដូចអាត្មាដែរអាត្មាអត់ឲ្យរាប់អត់ដឹងទេនេះញោមញាតគ្រាន់ថាបានរាប់ប៉ុន្តែវាមិនអស់បើអាត្មាមិនទាំងរាប់ទៅទៀតបើដូច្នេះហើយញោមញាតនៅតែឈ្នះហើយបើជាពាក់គាត់អញ្ចឹងដឹងសងប្រហែលគ្រាន់បើទៅដឹងថា100 200កាផ្លេទៅស្អែកទៅផ្សារកជ្រៀកទិញយកមកសងឲ្យគ្រប់ទៅហ្មងដល់មិនដឹងអញ្ចឹងសងប្រហែលទេអោះឥឡូវមកសំណួរទៀតទៅចុះ តាំងពីកើតមកទល់ប៉ុណ្ណេះហូបបាយម៉ែឪសរុបទាំងអស់អស់ប្រមាណចានហើយញោមបើគិតជាអង្គប្រមាណកំប៉ុងហើយអត់ដឹងទេដែរកាន់តែដូចអាត្មាមែនតើហើយទេបើដឹងថា10 20តោនឡើងអូរាំងឪហ្មងស្អែកដឹកយកមកសងបើដល់វាមិនដឹងចឹងនឹងសងអាម៉េចទេឥឡូវមួយទៀតទៅបើឆ្លើយត្រូវបានបន្ទុក3លានតាំងពីកើតមកទល់ប៉ុណ្ណឹងដេកកន្ទេលខ្នើយភួយមុងម៉ែឪសរុបទាំងអស់ប្រមាណហើយញោមអស់ប្រមាណកាផ្លេអត់ដឹងទេណាអូកាន់តែដូចអាត្មាហ្មងអាត្មានៅពីក្មេងខ្លាចខ្មោចដែរតាលើតែគេស្មូតហួយហួយហ្នឹងអាឈឺបត់ដៃបត់ជើងមានចុះទេបាញ់ដាក់កន្ទេលថ្មីហ្នឹងហ្មងព្រឹកឡើងគេលៀង5ថ្ងៃព្រាបអខូចណាស់ដែរតម្រាំធំនឹងអស់កន្ទេលម៉ែឪប្រមាណទេឥឡូវមួយទៀតចុះប្រហែលជាញោមញាតឆ្លើយត្រូវបាន4លានបន្ទុកតាំងពីកើតមកទល់ប៉ុណ្ណេះនិយាយត្រង់ទៅតកកអស់ប្រមាណកែវក្រែមកៃម៉ែអស់ប្រមាណដុំលេបថ្នាំអស់ប្រមាណគ្រាប់បចាក់វិញប្រមាណមជុលញោមសុំឆ្លើយច្រើនទៀតហ៎អឺបើអញ្ចឹងសិតតែច្បាប់មិនអស់ឥឡូវយើងធ្វើតេស្តប្រឡងរួចហើយបូកបន្ទុករអ្នកនីតិ A ណាញោមណាសង្ស័យ A ទាំងអស់គ្នាហ្មងអឺអត់ដឹងបូកនឹងអត់ដឹងបូកនឹងអត់ដឹងបូកនឹងអត់ដឹងអត់ដឹង4ដងអញ្ចឹងអ្នកដែលអត់ដឹង4ដងបាននីតិ A ហ្មងឥឡូវអត់ដឹងទាំងអស់គ្នាអាត្មាក៏អត់ដឹងដែរអត់ដឹងទី1គ្រឿងស្លៀកពាក់ក្នុងបាលីគេហៅចៃវរៈមិនមែនប្រែថាជាពលលោកទេអើបើខាងលោកស្បង់ជាពលខាងយើងសពុតខោអាវអត់ដឹងទី2គ្រឿងបាយទឹកគេហៅថាបណ្ឌបាតបច្ច័យទី1ចៃវរៈបច្ច័យទី2បណ្ឌបាតបច្ច័យអត់ដឹងទី3គេហៅសេនាសនៈបច្ច័យអាគ្រឿងដេកគ្រឿងនៅកន្ទេលខ្នើយភួយមុងជាមចប់ក្រែប្រែព្រំរឹងរនាំងវាំងណននោះអត់ដឹងទី4គ្រឿងទឹកកកក្រែមកៃថ្នាំពេទ្យហ្នឹងគេហៅថាគិលានភេសជ្ជៈបច្ច័យហើយចង់សួរញោមថាតើតាំងពីកើតមកទល់ប៉ុណ្ណឹងពិតជារស់ដោយសារ4មុខហ្នឹងមែនដែរទេញោមបើមែនប្រពុតថាត្រូវរស់ដោយសារ4មុខហ្នឹងហើយអា4មុខហ្នឹងជារបស់ណាណាយើងអត់ទាន់ចេះរជារបស់ម៉ែឪអញ្ចឹងយើងជាពាក់ណាណាជាពាក់ម៉ែឪចុះអា4មុខហ្នឹងគេហៅអីគេអា4មុខហ្នឹងហើយគេហៅបច្ច័យ4ណោះមិនមែនបច្ច័យ4លុប4អង្គទេហើយក៏មិនមែនលុប4វត្តដែរហើយក៏មិនមែន4កញ្ចប់ដែរអារបស់4យ៉ាងចិញ្ចឹមជីវិតយើងតាំងពីតូចទល់ប៉ុណ្ណឹងគេហៅបច្ច័យ4បល័យថាបដិជាណាំងអេថាជាបច្ចយោគ្រឿងអាស្រ័យចិញ្ចឹមជីវិតយើងឲ្យរស់ទល់ប៉ុណ្ណឹងគេហៅថាបច្ច័យបច្ច័យហ្នឹងវាមាន4មុខហ្នឹងហើយញោមសារភាពរួចហើយមិនថាពិតជារស់ដោយសារ4ហ្នឹងមែនពពុទ្ធថាអាយ៉ាងខោកាយោរូបីចាតុមហាពុទ្ធិកោមេតាបេតិកសម្ពវោអោតនៈកុមាសអុជយោរូបរាងកាយនៃកូនប្រុសកូនស្រីដែលមានវ័យវឌ្ឍនាការចម្រើនកើនឡើងធំឡើងតាំងពីតូចរហូតប៉ុណ្ណឹងដោយសារអីដោយសារមហាពុទ្ធរូបរបស់ម្ដាយឪពុកចែកសាច់ឈាមសរសៃឲ្យដោយសារទឹកដោះម្ដាយថ្លៃនិងគ្រឿងបច្ច័យ4បាយទឹកនំចំណីជាដើមដែលម្ដាយចិញ្ចឹមយើងបានយើងរស់រានមានជីវិតណាម្ដាយមិនមែនតែទាំងឪពុកដែរចិញ្ចឹមយើងទើបយើងរស់រានមានជីវិតអញ្ចឹងសរុបទៅគាថានេះមានន័យថាយើងពិតជារស់ដោយសារបច្ច័យ4របស់ម៉ែឪមែនបច្ច័យ4អ្នកចិញ្ចឹមយើងឥឡូវបើអញ្ចឹងយើងរត់ទទួលទានមានបានហើយត្រូវសងបច្ច័យ4ម៉ែឪវិញបានគេឲ្យកូនចៅទិញអារបស់ទាំងអស់ហ្នឹងយកមកសងអញ្ចឹងម៉ែអើយឪអើយកូនប្រើប្រាស់របស់ម៉ែឪច្រើនណាបើតាមទម្លាប់មិនអស់ទេឥឡូវសងប៉ុណ្ណឹងតែហ្មងបានឲ្យរួចគ្នាហើយម៉ែឪនេះមិនទៅគិតគូថ្លឹងវល់អីទេឲ្យតែបានកូនធ្វើប៉ុណ្ណឹងអើម៉ែអរគុណហើយម៉ែមិនឲ្យកូនមានកម្មមានពៀទេឲ្យរួចគ្នាណោះញោមមើលកណ្ណេះអញ្ចឹងជាពាក់បំណុលគេ10000ត្រូវសង10000 20000ត្រូវសង20000មែនប៉ុន្តែករណីម្ចាស់បំណុលគេដូរចិត្តអាចរួចគ្នាដែរគេថាអើយាយអើយខ្ញុំឲ្យរួចគ្នាហ្មងនឹងមិនបាច់សងទេអាចជាពាក់ថ្លៃស្លាបលូខ្ញុំប្រហែល10000នោះអញ្ចឹងមិនបាច់សងខ្ញុំជូនហ្មងអើបើគេដូរចិត្តអញ្ចឹងវារួចគ្នាយ៉ាងណាមិញគេឲ្យកូនធ្វើប្រកាសនៈកតញ្ញូដាក់មីក្រូប្រកាសកដាលចំណោមអញ្ចឹងសុំកម្មាទោសគាត់គាត់អត់ទោសឲ្យអឺកូនអើយម៉ែឲ្យកូនរួចគ្នាមិនឲ្យកូនមានកម្មមានពៀទេណោះអញ្ចឹងបានជាគេថាអេវ៉ាំងចតុបច្ចយទាយកោសុខੰវណ្ណតិតាស្មាទីនੰសយំពិប្រវត្តិតពាំងអានិសង្កូនណាបានធ្វើបច្ច័យ4ជូនម៉ែឪប៉ុណ្ណេះកូននឹងឯងឈ្មោះថាបានសងបច្ច័យ4ម៉ែឪហើយបានដាំពូជបច្ច័យ4សម្រាប់មានបានខ្លួនយើងតទៅមុខដែរតាំងពីជាតិនេះតទៅមុខណាយកណាបើអញ្ចឹងយើងឃើញទេនេះបានគេឲ្យធ្វើបច្ច័យ4ហ្នឹងតែនឹងហើយបាលីគេហៅថាជីវិតមហកិច្ចជីវិតមហកម្មក្នុងពិធីចម្រើនបជន